លែងមែនតែនហើយសម្តេចសោកខេងណែនាំដល់អគ្គនាយកពន្ធនាគារមិនអនុញ្ញាតឲ្យអ្នកទូប្រើប្រាស់ទូរសាពដាច់ខាតបងប្អូនជាទីគ្រប់រອບអានបាយយងទៅតាមការបញ្ជារបស់សម្តេចសោកខេងអពានិរម ंत्री រដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលលោកបានបញ្ជាចំពោះការប្រើប្រាស់ទូរសាពដែលគេឃើញថាមានអ្នកទូមួយចំនួនបានលួចប្រើទូរសាពនៅឡើយ នៅក្នុងករណីនេះសំដេចឧបនាយករដ្ឋមន្ត្រីបានណែនាំទៅកាន់មន្ត្រីអនុរាក៏ដូចជាមន្ត្រីពន្ធនាគារនានានិងអគ្គនាយកពន្ធនាគារត្រូវតែធ្វើការដោយមើងម៉ាត់ជាមួយនឹងករណីប្រឆាំងទូរស័ព្ទគឺមិនអនុញ្ញាតនោះទេយ៉ាងណាក៏ដោយ រាជទីទំនិពេញពេញនៅព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2021នេះសម្តេចសខេងអឧបនិជនរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមកផ្ទៃលោកមានប្រសាសន៍ណែនាំដល់អគ្គនាយកពន្ធនាគារនិងអ្នកជាប់ពពាន់ទាំងអស់មិនត្រូវអនុញ្ញាតឲ្យអ្នកជាប់ទោសប្រើប្រាស់ទូរស័ព្ទឡើយប្រោះអាចកើតមានរឿងបញ្ហាចីយថាហេតុនៅពេលដែលពួកគេបានប្រើប្រាស់ទូរស័ព្ទ នឹងណែនាំបន្ថែមទៀតដល់អក្កនិយុពពុនទនីគាត្រូវធ្វើដាច់ខាតនឹងទំនាក់ទំនងរវាងអ្នកជាប់ពុនទនីគានិងអ្នកនៅពីខាងក្រៅការថ្លែងបែបនេះរបស់សំដេចដាជោរបស់សំដេចសោកខេងធ្វើឡើងនៅក្នុងឱកាសអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីបើកសម្ពោធដាក់ឲ្យប្រប្រើជាផ្លូវការ នៅមណ្ឌលយុតិជននីតិសម្បត្តិដែរស្ថិតនៅខុមបាគូស្រុកកណ្ដាលស្ទឹងនៃខេត្តកណ្ដាលនៅព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2021ជាមួយនឹងគ្នានេះផងដែរសម្តេចក្លាហោមសកខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមកផ្ទៃក៏បានក្រានរំលឹកថាតាមបទពិសោធន៍នេះពេលកន្លងមកនៅតាមពន្ធនាគារមួយចំនួនវិបាកគ្រប់គ្រងតាមរយៈ ដូចជាយកបាយមហោផ្លែឈើនិងរបបរបបផ្សេងផ្សេងទៀតឲ្យលួចដាក់ទូររស័ព្ទនៅក្នុងរបបរបបទាំងនោះសំដេចក្លាហោមសោកខេងក៏មានប្រសាសន៍ថាព្រោះជួនអីអ្នកនៅក្នុងពលទនីកាបញ្ហាទៅលួចទៅប្លន់នៅខាងក្រៅរួចទៅឲ្យបញ្ជារោគស៊ីក្រឹងញៀននៅខាងក្រៅទៀត បញ្ហានឹងបញ្ជាបានទូទាំងប្រទេសតាមប្រព័ន្ធទូរសាពណាមួយគឺបញ្ជាបានដែរឲ្យតែមានសេវានៅក្នុងគុកនិងនៅខេត្តកណ្ដាលជាដើមប៉ុន្តែបញ្ជាដល់ស្វ័យរៀងព្រៃវែងកំពង់ចាមកោះកុងជាដើមសំដេចកាឡាហោមសកេញគាត់បានមានប្រសាសន៍បន្ថែមទៀតថាអគ្គនាយកពនធាគារត្រូវតែត្រួតពិនិត្យឡើងវិញ នឹងមិនអនុញ្ញាតឲ្យប្រើប្រាស់ទូរសាពនៅក្នុងពុនធនីគារឡើយប៉ុន្តែឲ្យពូកាត់នឹងប្រើប្រាស់បានតែត្រូវតាមដានយ៉ាងយកចិត្តទុកដាក់បំផុតព្រមទាំងថត់សម្លេងដើម្បីធានានូវសវត្ថភាពពុនធនីគារនៅពេលក្រោយមិនតែប៉ុណ្ណោះសម្ដេចកិត្តិឧទ្ទេសរហមសខេងក៏បានណែនាំដល់មន្ត្រីពុនធនីគារត្រូវតែរៀបចំធ្វើយ៉ាងណាទៅតាមផ្លូវច្បាប់ រੂមានក្រុមគ្រួសាររបស់អ្នកជាប់ពន្ធនាគារមកសួរសុខទុក្ខដូចនេះត្រូវតាមដានយ៉ាងយកចិត្តទុកដាក់បំផុតលលើពីនេះទៅទៀតសម្តេចកិលាហោមសខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមកផ្ទៃលោកមានប្រសាសន៍បញ្ជាក់បន្ថែមថាត្រូវត្រួតពិនិត្យកុំអោយប្រើប្រាស់និងមិនអនុញ្ញាតអោយប្រើប្រាស់ទូរសាពនិងមិនអោយមានសេវាទូរសាពប៉ុន្តែអោយប្រើប្រាស់ជាមួយនឹងឪពុកម្ដាយ ដើម្បីសួរសុខទុក្ខយើងជិះវាងបំផតມັນផតពីការកាត់ផ្តាច់នឹងធ្វើបែបនេះมันបានទេប៉ុន្តែយើងនឹងត្រូវគ្រប់គ្រងឲ្យគាត់នឹងនិយាយអអ្វីទៅឲ្យថត់សម្លេងទុកមិនមានលុបបំបត្តិសេរីភាពនោះទេប៉ុន្តែយើងត្រូវតាមដានបើខ្លាចបាត់សិទ្ធក៏មិនកើតដែរព្រោះយើងធ្វើដើម្បីការពារសិទ្ធហ្នតើ នេះជាការបញ្ជាក់របស់សម្តេចកិ la ហមសុខេ។ដោយចំណោព័ត៌មាននេះមានប្រណាំងដើម្បីទៅទួបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ។